ជំពូកទី8បងប្អូនអើយយើងខ្ញុំប្រាប់ឲ្យអ្នករាល់គ្នាដឹងពីព្រះគុណនៃព្រះដែលបានផ្ដល់មកពួកជំនុំទាំងប៉ុន្មាននៅស្រុកម៉ាសេដូនថាកាលមានសេចក្តីទុក្ខលំបាកកំពុងតែល្បងគេជាខ្លាំងនោះសេចក្តីអំណរជាបរិបូរណ៍និងសេចក្តីកំសត់ទុរគតរបស់គេបានបណ្ដាលឲ្យគេមានចិត្តសទ្ធាដល់លើសលប់វិញត្បិតខ្ញុំធ្វើបន្ទាល់ថាគេស្ម័គ្រចិត្តតាមកម្លាំងគេហើយហ៊ោះកម្លាំងគេផងក៏សូមយើងខ្ញុំដោយពាក្យទទូចអង្វរឲ្យយើងខ្ញុំទទួលយកទានរបស់គេនេះដែលជាសេចក្តីប្រកបក្នុងការងារសម្រាប់ពួកបរិសុទ្ធមិនមែនដូចជាយើងខ្ញុំបានសង្ឃឹមតែប៉ុណ្ណោះទេគឺគេបានប្រគល់ខ្លួនគេទៅបម្រើព្រះអម្ចាស់ជាមុនដំបូងហើយដល់យើងខ្ញុំថែមទៀតតាមបំណងព្រះហឫទ័យព្រះបានជាយើងខ្ញុំទូនមានទីតោះតាមការដែលគាត់បានចាប់ដើមធ្វើហើយឲ្យគុណនេះបានពេញខ្នាតនៅក្នុងអ្នករាល់គ្នាដែរដើម្បីឲ្យអ្នករាល់គ្នាបានធ្វើគុណនេះរឹតតែច្រើនឡើងដូចជាបានចម្រើនក្នុងគ្រប់សេចក្តីអាទិត្យគឺក្នុងសេចក្តីជំនឿពាក្យសម្ដីចំណេះសេចក្តីឧស្សាហ៍គ្រប់ចម្ពោះហើយក្នុងសេចក្តីស្រឡាញ់របស់អ្នករាល់គ្នាដល់យើងខ្ញុំដែរខ្ញុំនិយាយដូច្នេះមិនមែនដោយពាក្យបង្កប់ទេគឺចង់តែយកសេចក្តីឧស្សាហ៍របស់គេមកលបងលមើលចម្ពោះសេចក្តីស្រឡាញ់របស់អ្នករាល់គ្នាតើពិតត្រង់ឬទេប៉ុណ្ណោះត្បិតអ្នករាល់គ្នាបានស្គាល់ព្រះគុណនៃព្រះយេស៊ូវគ្រីស្ទជាព្រះម្ចាស់នៃយើងរាល់គ្នាហើយថាទោះបើត្រង់ជាសេដ្ឋីក៏ដោយគង់តែត្រង់បានត្រឡប់ជាក្រដោយព្រោះអ្នករាល់គ្នាខ្ញុំសំដែងគំនិតខ្ញុំក្នុងការនេះដែរត្បិតនោះមានប្រយោជន៍ដល់អ្នករាល់គ្នាដែលអ្នករាល់គ្នាមិនគ្រាន់តែចាប់ដើមធ្វើតែប៉ុណ្ណោះគឺមានទាំងចិត្តប្រាថ្នាចង់ធ្វើតាំងតែពីឆ្នាំមុនមកហើយផងឥឡូវនេះចូលបំពេញការនោះចុះដើម្បីឲ្យអ្នករាល់គ្នាបានបំពេញតាមដែលមានដូចជាបំណងដែលអ្នករាល់គ្នាប្រុងប្រៀបនឹងធ្វើមកហើយនោះដែរត្បិតបើសិនជាប្រុងប្រៀបនឹងធ្វើហើយនោះព្រះទ្រង់ទទួលអ្នកតាមដែលមានមិនមែនតាមដែលគ្មាននោះទេការនោះមិនមែនដើម្បីឲ្យអ្នកឯទៀតបានទំនេរហើយឲ្យអ្នករាល់គ្នាមានសេចក្តីលំបាកនោះទេគឺឲ្យបានស្មើគ្នាវិញឲ្យសេចក្តីបរិបូររបស់អ្នករាល់គ្នាក្នុងជាន់នេះបានបំពេញការដែលគេខ្វះខាតដើម្បីកាលណាគេមានបរិបូរនោះនឹងបានបំពេញការដែលអ្នករាល់គ្នាខ្វះខាតវិញប្រយោជន៍ឲ្យបានស្មើគ្នាឡើងដូចជាមានសេចក្តីចែងទុកមកថាអ្នកណាដែលរើសបានច្រើននោះគ្មានសល់ឡើយឯអ្នកដែលរើសបានតិចនោះមិនបានខ្វះទីអរព្រះគុណដល់ព្រះអង្គដែលទ្រង់បានបណ្ដាចិត្តទីតោះឲ្យមានសេចក្តីឧស្សាហ៍នោះដល់អ្នករាល់គ្នាដែរគាត់បានទទួលសេចក្តីទូនមាននោះតែដោយព្រោះគាត់មានសេចក្តីឧស្សាហ៍លើសទៅទៀតបានជាគាត់មកឯអ្នករាល់គ្នាតាមបំណងចិត្តគាត់វិញហើយយើងខ្ញុំបានចាត់បងប្អូនម្នាក់ឲ្យមកជាមួយដែរអ្នកនោះក៏មានល្បីឈ្មោះក្នុងដំណឹងល្អនៅគ្រប់ទាំងពួកជំនុំមិនតែប៉ុណ្ណោះពួកជំនុំទាំងប៉ុន្មានក៏រើសអ្នកនោះឲ្យបានដើរដំណើរជាមួយនឹងយើងខ្ញុំក្នុងការធ្វើទីនេះដែរជាការដែលយើងខ្ញុំទទួលរាប់រងសម្រាប់ជាសិរីល្អដល់ព្រះអម្ចាស់ហើយដើម្បីនឹងសម្ដែងសេចក្តីប្រុងប្រៀបរបស់អ្នករាល់គ្នាព្រមទាំងខំជៀសវាងមិនឲ្យគេបន្ទោសយើងខ្ញុំពីដំណើរទានដ៏បរិបូរណ៍នេះដែលយើងខ្ញុំទទួលរាប់រងឡើយត្បិតយើងខ្ញុំខំធ្វើការល្អមិនមែននៅចំពោះព្រះអម្ចាស់តែប៉ុណ្ណោះគឺនៅចំពោះមនុស្សលោកដែរយើងខ្ញុំក៏ចាត់បងប្អូនម្នាក់ឲ្យទៅជាមួយនឹងគេជាអ្នកដែលយើងខ្ញុំបានលើមើលជាញឹកញយហើយក៏ឃើញថា
មានសេចក្តីឧស្សាហ៍ក្នុងការងារជាច្រើនហើយឥឡូវនេះគាត់មានចិត្តឧស្សាហ៍លើសទៅទៀតដោយទុកចិត្តនឹងអ្នករាល់គ្នាជាខ្លាំងរីឯទីតោគាត់ជាគូកនធ្វើការជាមួយនឹងខ្ញុំនៅចំពោះអ្នករាល់គ្នាឯពួកបងប្អូនយើងខ្ញុំឯទៀតនោះគេជាពូអ្នកដែលពួកជំនុំទាំងប៉ុន្មានចាត់ឲ្យធ្វើការហើយជាស្រីល្អនៃព្រះគ្រីដូច្នេះចូលសម្ដែងផុសតាំងពីសេចក្តីស្រឡាញ់របស់អ្នករាល់គ្នាហើយពីសេចក្តីដែលយើងខ្ញុំបានអួតពីអ្នករាល់គ្នាចុះឲ្យអ្នកទាំងនោះបានឃើញព្រមទាំងនៅមុខពួកជំនុំទាំងអស់ផង។